បាទអូបាទបងនេះបាទគាត់រងប៉ោះបាទគាត់ទទួលផានគ្រឿងញៀនបាទគាត់មកគាត់ថាពួកម៉ាក់គាត់បាទគាត់មកបញ្ជាគេបញ្ជាឯងហ្មងបាទប្រិមត្តជនមកក្នុងស្ថានភាពសង្វឹងដូចគ្នាទាំងអស់ហ្មងបាទបាទនោះនេះស្រាលតាសង្វឹងតែម្ដងបាទសាប់បាទគាត់តាសង្វឹងទាំងអស់បាទប្រិមត្តជនបាទនេះណាស់ណាស់អូដើរមិនត្រង់ផ្លូវបាទគាត់បលិះបាទរងប៉ោះបាទប៉ោះ៣ប្រាំបាទទីជុកគាត់បានល្បីបាទប្រិមត្តជនបាទទីជុកគាត់បានល្បីគាត់រងប៉ោះ៣ប្រាំនេះគាត់មកកាំងបាទគាត់មកកាំងមកនេះហ្មងបាទមកបជាឲ្យគេលុកឲ្យគេអីបាទចាំមិនទាន់ប្រង្វាស់វិញបាទប្រិមត្តជនបាទបាទបងប្អូនទីជុកចាំជួយស្រាផងបាទជួយស្រាព័ត៌មាននេះផងបាទណាស់គាត់មកក្នុងស្ថានភាពស្បងតែម្ដងអត់អីខ្ញុំគាត់ថាខ្ញុំប៉ុណ្ណឹងតែនេះគាត់ជាតមអីយាយត្រូវបាទឥឡូវនេះបាទលោកបាទបងមលីមកទៅឲ្យវត្តជាកលបាទឲ្យវត្តជាកលបាទវត្តជាកលបាទឥឡូវមកវត្តជាកលហើយជិះទៀតហ្នឹងក៏តាំងមិនជិះទេមិនជិះក៏ទេតែតែចង់ក៏មានទៀតបាទបាទឥឡូវនេះបាទឥឡូវមកឥឡូវខាងបាទខាងបលិពោះស្បាំបើមកគាត់ឲ្យវាស់ជាកលទេបាទបាទវាស់ជាកលទេបាទប្រិមត្តជនបាទនេះយើងអត់ដឹងថាយ៉ាងម៉េចយ៉ាងម៉ែបាទតែមិនគេមកកាន់ជើងគ្នាតែធ្វើការឲ្យគ្នាបាទបាទប្រិមត្តជនគេមកធ្វើការឲ្យគ្នាបាទឥឡូវបាទឥឡូវមកវាស់បាទខាងបលិស្បាំបើមកបានធ្វើការលឿនបាទមកដល់បាទលោកធ្វើការលឿនតែម្ដងបាទប្រិមត្តណាកាន់នេះគាត់ថាចោមទីងជួយខ្លួនហ្នឹងអត់ចេះស្អប់ខ្ញុំសម្រាប់សម្រួលគ្នាទេបាទបាទប្រើសាខ្សែមកសារងប៉ោះសារងអីមកបាទពេញហ្នឹងបាទនេះបាទនេះអត់ទៅមកចាំអញចាស់ស្អីអីហ្នឹងមកធ្វើការបាទឥឡូវនេះយើងមិនដឹងថាយ៉ាងម៉េចយ៉ាងម៉ែបាទយើងមើលយើងមានតែរងចាំមើលទាំងអស់គ្នាបាទប្រិមិត្តបាទនេះបាទតោះតែយើងអន្តរាគមទេទៅដល់លោកអធិការបាទបានលឿនបានមកលឿនហ្នឹងណាឥឡូវបាទឥឡូវយកទៅវោះជាកលវោះអីទៀតបាទមិនដឹងបាទបាទប្រិមត្តជនឥឡូវយើងរំរងចាំមើលទាំងអស់គ្នាបាទបាទអូបាទបងនេះបាទគាត់រងប៉ោះបាទគាត់ទទួលផានគ្រឿងញៀនបាទគាត់មកគាត់ថាពួកម៉ាក់គាត់បាទគាត់មកបញ្ជាគេបញ្ជាឯងហ្មងបាទប្រិមត្តជនមកក្នុងស្ថានភាពសង្វឹងដូចគ្នាទាំងអស់ហ្មងបាទបាទនោះនេះស្រាលតាសង្វឹងតែម្ដងបាទសាប់បាទតាសង្វឹងទាំងអស់បាទប្រិមត្តជនបាទនេះណាស់ណាស់អូដើរមិនត្រង់ផ្លូវបាទគាត់បលិះបាទរងប៉ោះបាទប៉ោះ៣ប្រាំបាទទីជុកគាត់បានល្បីបាទប្រិមត្តជនបាទទីជុកគាត់បានល្បីគាត់រងប៉ោះ៣ប្រាំនេះគាត់មកកាំងបាទគាត់មកកាំងមកនេះហ្មងបាទមកបជាឲ្យគេលុកឲ្យគេអីបាទចាំមិនទាន់ប្រង្វាស់វិញបាទប្រិមត្តជនបាទបាទបងប្អូនទីជុកចាំជួយស្រាផងបាទជួយស្រាព័ត៌មាននេះផងបាទណាស់គាត់មកក្នុងស្ថានភាពស្បឹងតែម្ដងបាទប្រិមត្តជនបាទបាទឥឡូវនេះជាមកសុំលំងកាយក្របលីសុំអរគុណ